ស្ពានស្ទឹងសំរោងនៅក្នុងស្រុកកំពង់សិលាតាមບັນដាភលជាលេខ4ដល់ប្រលប់នេះទឹកគឺស្រកបន្តិចតែចរាចរនៅតែផ្អាកជាបន្តអសនក្រោយពេលដែលបញ្ហាផ្លូវនេះគឺកំពុងតែទទួលរងគ្រោះក្នុងការខូចខាតមួយចំនួនបងប្អូនជាទីគ្រប់ប្រាប់អានជាញឹកមកមើលបញ្ហាផ្លូវជាលេខ4ក្រោយពេលដែលមានមេឃភ្លៀងធ្លាក់ប្រហែលថ្ងៃជាប់ៗគ្នាគឺບັນដាអរភលជាលេខ4កំពុងតែជួបបញ្ហាដោយសារតែទឹកលិច នៅក្នុងនោះផងដែរផ្លូវជាលេខ4គឺជាតំបន់ផ្លូវដ៏ពិសេសមួយរបស់កម្ពុជាផ្នែកកសិកម្មនិងក៏ដូចជាផ្លូវបេះដូងមួយដែរនៅក្នុងពេលបច្ចុប្បន្ននេះផ្លូវនេះត្រូវបានចំនុនវិយឡោកនិងតែជាចំនុនតឹកភ្លៀងបានបណ្ដាលឲ្យមានការខូចខាតយ៉ាងដំណំនិងមិនត្រឹមតែប៉ុណ្ណោះ ហើយចំពោះការដឹកតំណែងចែងចូលនានាតាមរទ្យុនតលធំគឺត្រូវបានផ្អាកជាបណ្ដោះអាសន្នដោយសារតែបញ្ហាផ្លូវកំពុងតែទទួលរងគ្រោះនិងខ្វះខាតយ៉ាងដំណំដោយសារតែចំនួនទឹកភ្លៀងសូមជំរាបផងដែរថាប៉ុន្មានថ្ងៃបន្តបន្ត ត្រាពេលដែលក្រសួងថនធានទឹកនិងអូតូនិយមបានចោទផ្សាយថាប្រតិជនាចកកម្ពុជានឹងទទួលរងនូវអតិពលខ្ចល់មូសុងគឺជាប្រភេទខ្ចល់នឹងផ្ជូរដុកសូរីកម្ពុជានឹងទទួលរងគ្រោះដោយសារតែផ្ជូរនេះផងដែរយ៉ាងណាក៏ដោយរហូតមកដល់ថ្ងៃនេះគឺមិនទាន់មានសកម្មភាពស្រាកស្រានណឡើយទេដោយចំណ ocom អោយប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe នឹង Like បានបើទទួលបាននៅព័រមៀនថ្មីថ្មីបន្តតាមទៀតខេត្តប្រសែនុស្ថានភាពចំនួនទឹកភ្លៀងតាមបណ្ដាផ្លូវជាលេខ4គឺត្រង់ចំណុចគីឡូម៉ែត្រលេខ115និង116នៅចំណុចស្ពានស្ទឹងសំរោងនៅក្នុងខុំអូប៉ារតេះស្រុកកំពង់សិលានៃខេត្តប្រសែនុតាមកំណត់ផ្លូវជាតិលេខ4កើតមកត្រឹមម៉ោង6:00ថ្ងៃទី30 ខែកកដាឆ្នាំ2023នេះចំនួនទឹកភ្លៀងបានស្រកខ្លះហើយប៉ុន្តែចំពោះចរាចរណ៍ឆ្លងកាត់គម្លាតផ្លូវជាតិគឺមានទឹកចំនួនជុលលេខនេះគឺត្រូវបានអាជ្ញាធរនៅតាមដំណបរកាមបន្តផ្អាកជាបណ្ដោះអាសន្នសូមរំលឹកផងដែរថាចំនួនទឹកភ្លៀងចាប់តាំងពីយប់ថ្ងៃទី28ខែកកដាឆ្នាំ2023មកបានបន្តឲ្យចុះលេខនៅគម្លាតផ្លូវជាតិលេខ4 ត្រង់នៅចិត្តពេកណឹងហើយក៏ក្រោយមកទៀតកំណាត់ផ្លូវជាលេខ4នៅត្រង់ចំណោជគឺស្ពានស្ទឹងសំរោងចន្លោះគីឡូម៉ែត្រលេខ115និង116នៅក្នុងភូមិមាសាស្រុកសំរោងនិងឃុំអបរតេស្រុកកំពង់សិលានៃខេត្តប្រាសាទនូក៏ត្រូវជន់លិចនៅក្នុងនោះរុស iel ថ្ងៃទី30ខែកក្កដានេះទឹកដែលលេចនៅតាមកំណាត់ផ្លូវជាលេខ4 គឺមានកម្ពស់រហូតតដល់0.60 8ម៉ែត្រហើយក៏លេចកាត់តាមមណោផ្លូវជាតិដែលមានប្រវែងប្រហែលជា410ម៉ែត្រចរាចរត្រូវបានប្រកាសផ្អាកជាបណ្ដោះអាសន្នគណៈដែលនៅតំបន់នោះបន្តធ្លាក់ភ្លៀងស្រិចស្រេះយ៉ាងណាក៏ដោយចរាចរចំពោះភ្នំពេញខេត្តព្រះសីហនុតាមផ្លូវលបឿនលឿនមិនប៉ះពាល់នឹងការលេចផ្លូវនោះទេហើយកម្លាំងមូលដ្ឋានកម្លាំងកងរាជអាវុធហ័សស្រុក និងក៏ដូចជានៅកំពង់សិលានិងក៏ដូចជាកម្លាំងกองរយោវតថស្នងការសន្តិសុខ402និងសាខាជាមួយនឹងកម្លាំងនៅគណៈបញ្ជាឯកភាពរដ្ឋបាលស្រុកកំពង់សិលាគឺដឹកនាំដោយលោកឆៃសុគន្ធាដែលជាអភិបាលនៃគណៈអភិបាលស្រុកកំពង់សិលាបានជួយសម្រួលថ្នាក់ចរាចរណ៍និងក៏ដូចជាប្រចាំការតាមដាន ពីស្ថានភាពនឹងនៅតំបន់ដែលកំពុងតែលេចផ្លូវជាលេខ4យ៉ាងណាក៏ដោយចំពោះរឿងនេះផងដែរយ៉ាងណាមិញបើសិនជាភ្លៀងរាំង បានប្រមាណជា4ទៅ5ម៉ោងនោះស្ថានភាពទឹកផ្លូវជាលេខ4នឹងស្ច្រောက်ទៅវិញចំណែកឯចរាចរណ៍នឹងក៏អាចបើកដំណើរការយឺនយន់ធ្វើបានធ្វើដំណើរឆ្លងកាត់ធម្មតាវិញផងដែរគូរំលឹកផងដែរស្ថានភាពដែលគូឲ្យមានការព្រួយបារម្ភនឹងក៏ដូចជាការផ្ក្លាក់ផ្លៀងដែលបង្កឲ្យមានអត្តពលខ្សោយខ្ជុះដែលមានឈ្មោះថាដុកសេរីនៃក្រសួងធនធានទឹកនិងអធិជននិយមផ្នែកជំនាញក៏ថាពីសព្ទាមុនគឺបណ្ដាលឲ្យមានគ្រួស នឹងក៏ដូចជាភ្លៀងភូកូរិនទះផងដែរដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like